ជើងក៏កាច់ចាំមកកាត់ទេលិចលិចក្បាលទៅក្នុងទៅក្បាលមកក្នុងនេះតែពេលឈូតទៅដាក់ជើងរបស់វាបានវាស្ពក់ទៅក្នុងពួកទៅក្នុងឲ្យមុតជើងយើងអត់មុតទេតែជើងទៅតួតទៅមកទៅជាការទៅមកទៅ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 ទ